sincere gratitude to His Excellency Gautri, Chairman of National Aid Authority, for his valuable time to come for the opening ceremony of the workshop. And it is reflect a good cooperation and support to the civil society organization, especially Reproductive and Karam, in working on HIV/AIDS, reproductive health and mobility in the GMS country. I would also like to express my sincere thanks to Mr. Prumun, Executive Director of Reproductive Foundation, who initiated this regional workshop. And it is a very important one. The workshop could not be possible without funding support from our donor. So, Karam would like to thank our donor, Rockefeller Foundation and Asia Pacific Alliance for their funding and support to this regional workshop. Lastly, I would like to say thank you to unforgettable staff of Reproductive Foundation, Mrs. Suni, Mix, and Karam Cambodia staff volunteer for their effort and working hard to make this workshop happen. Especially special thanks to Mr. Sanet for assisting and leading in managing this to organize this workshop. Distinguished ladies and gentlemen, this workshop is organized aiming to provide a forum for discussion between stakeholders from different sub-regional countries to share country situation on and gap, existing reproductive legislation, policy, and service for female population, including migrant workers living in the GMS country, and explore advocacy opportunity, including relevant mechanisms in ASEAN, and map out joint advocacy plan for effective advocacy to promote reproductive health and rights of female at the regional level, including a strategy and action plan for collective campaign and advocacy through ASEAN mechanism. I do hope that everybody will learn a lot from this regional workshop through sharing of the experience and expertise you all have among each other, and came out with a clear understanding on how to effectively engage and work within the framework of respective GMS country. I wish the regional workshop successfully as planned, with active participation and contribution from all of you, and have a nice day in Phnom Penh. Thank you. This is one of the days that I feel that because we're talking about women and reproductive health of women, that I would like to be a woman so that I could sit here on a panel and we would be a more balanced panel. But anyway, I think that we all have the same common goal today, is to talk about some issues of vulnerability that even among people who are already vulnerable, there are different types of vulnerability that we want to talk about in the next 2 days and the next 3 days. It's the issue of reproductive health. Reproductive health, of course, involves men and women, but to a large extent, or even more, involves women. So today we put our subject very clearly that we'd like to talk about women, girls who are traveling mobility and how they are vulnerable because of the situation where they are in mobile status.
Of course, we'd like to thank, as Mr. Nawud mentioned, Rockefeller Foundation and the Asia Pacific Alliance for Health, and many of the people here who come to help us in observing, exchanging ideas, and to make presentations. This meeting is unique because we have not only the two countries, Cambodia and Thailand, but we also have many other countries here. And unfortunately, we cannot translate in so many languages, but we have a special translation in 2 languages. But we also have friends from Laos, PDR, from Myanmar, Vietnam, and also from People's Republic of China. So you're all very welcome, and very pleased that you could join us on this activity. This program has been on for the last 3 years, and there have been activities that are done in many countries, trying to exchange people on the move, what kind of reproductive health services are needed, what is the gap, and how can people provide health services, or how can people who direct policy fill those gaps. So we see it both as a service delivery and also a process of empowerment. And empowerment means that people have their own voice and their own actions to make this happen. At the same time, we think that it is the responsibility of governments in the region and ASEAN to be engaged with reproductive health. We think that Asia, we just see just now, the beautiful performance could be in many countries. It could be Cambodia, Thailand, Laos. Many countries have very similar culture. We have very similar status of mobility. Sometimes we are host country. Sometimes we are sending country. And the people face many difficulties when they travel. And sometimes the host country becomes a little bit ignorant to the needs of the people who come to the country. So therefore, we're trying to, in this workshop, to look at policy, legislation that hinder reproductive health rights. How do they hinder, and what can we do to make this more safe for migration and mobility, particularly for women and their dependents, which often is boys and girls. We would like to use this opportunity for us to form a voice that could be reflecting the voice of many million people who migrated. We want this to be also a voice not only to ourselves in this room, to other nonprofit organizations and NGOs, to employers, to governments, and particularly to ASEAN. And because we know that ASEAN in particular will be coming, trying to be a community of ASEAN countries, and we think ASEAN must solve these issues of helping people to have mobility that's safe, respects rights, and assures that services are there. So I won't take any more time. I think that we have all the right people in this room. I've been here 2 days and I'm very amazed how beautiful Cambodia is today. I traveled around the city only, but I've been here since 1992. Big change, very big, and I congratulate everybody in Cambodia that you have a very lovely country. And thank Karam, particularly for a very special collaboration. And thank you, His Excellency. Thank you very much. កៃលែងមានមោទនភាពដ៏ពងពោះដែលបានចូលរួមក្នុងការបើកសិក្ខាសាលាស្តីពីការពិនិត្យច្បាប់គោលនយោបាយនិងការផ្តល់សេវាសុខភាពបន្តពូជស្ត្រីជាប្រជាជនចំណាក់ក្នុងអនុប្រព័ន្ធទន្លេមេគង្គនៅស្ថានភាពកម្ពុជាយ៉ាងណានេះថ្ងៃនេះ
អង្គជំទាវជាទៀតនៃគណៈជាតិជាទីគោរពថ្ងៃនេះខ្ញុំសូមលើកនៅដំណើរចំណុចមួយចំនួននៅខាងក្រោមនេះនៅក្នុងអង្គសិក្ខាសាលាយើងទឹកនេះទី1គឺចលនាប្រជាជនអនុតំបន់មេគង្គគឺថាមានសន្ទុះមានប្រវត្តិជាច្រើនសតវត្សកន្លងមកហើយកំពុងមានដំណើរឡើងយ៉ាងឆាប់រហ័សក្នុងប្រមាណទសវត្សរ៍កន្លងមកនេះមូលហេតុដែលធ្វើឲ្យមានចលនាអំណះទីរបស់ប្រជាជនទាំងក្នុងប្រទេសនិងទាំងឆ្លងកាត់ព្រំដែនមានសភាពប្រែប្រួលពីប្រទេសមួយទៅប្រទេសមួយទៀតមានជាអាចដំណើរការអភិវឌ្ឍក្នុងទីក្រុងដំណើរវិស័យឧស្សាហកម្មដំណើរវិស័យទេសចរណ៍ការស្វែងរកមុខរបររួមផ្សំនិងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនិងការរីកចម្រើនយ៉ាងឆាប់រហ័សនៃប្រព័ន្ធគមនាគមន៍ទី2សេចក្តីប្រកាសទីក្រុងបង្កក់ស្តីពីទីសន្តិប្រវេសកាលពីឆ្នាំ1999ស្តីពីការឆ្លងកាត់ព្រំដែនដែលមិនរៀបរយបានន័យថាឆ្លងកាត់ព្រំដែនដោយខុសច្បាប់ដោយគ្មានឯកសារឆ្លងដែនបានកំណត់ពីជាការចាប់អារម្មណ៍របស់បណ្ដាប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកទាំងលើផ្នែកសេដ្ឋកិច្ចផ្នែកសង្គមផ្នែកនយោបាយនិងផ្នែកសន្តិសុខទី3និយមន័យនៃការប្រឈមមួយពាក្យប្រឈមមុខនឹងការឆ្លងមេរោគអេដស៍ត្រូវបានកំណត់ថាជាការកង្វះអំណាចផ្ទាល់ខ្លួននិងអំណាចសហគមន៍ក្នុងការបញ្ចុះឬបន្ថយហានិភ័យដែលនាំទៅរកការឆ្លងមេរោគអេដស៍និងការបញ្ចុះឬបន្ថយលទ្ធភាពនៃការទទួលបានសេវាថែទាំព្យាបាលសមស្របនៅពេលណាដែលខ្លួនមានទុក្ខមេរោគអេដស៍ឬមានជំងឺអេដស៍បុណ្យសិក្ខាសាលាយើងថ្ងៃនេះផ្ដោតលើការពិនិត្យច្បាប់គោលនយោបាយនិងការផ្ដល់សេវាសុខភាពបន្តពូជស្ត្រីជាប្រជាជនចល័តនៅក្នុងនិងទាំងឆ្លងកាត់ប្រទេសក្នុងមហាអានិតំបន់ទន្លេមេគង្គដោយមានការចូលរួមពីតំណាងរដ្ឋាភិបាលសង្គមស៊ីវិលតំណាងអង្គការសហប្រជាជាតិតំណាងអ្នកទុកមេរោគអេដស៍និងតំណាងជាជនចល័តផងដែរទី5កន្លងមកមានការស្រាវជ្រាវមួយចំនួនដែលបញ្ជាក់ពីទំនាក់ទំនងរវាងចលនាប្រជាជននិងភាពប្រឈមមុខនឹងការឆ្លងមេរោគអេដស៍បណ្ដាកត្តាជាច្រើនដែលរារាំងការទទួលបានសេវាជាសកលដែលទាក់ទងនឹងមេរោគអេដស៍ជំងឺអេដស៍របស់ស្ត្រីជាប្រជាជនចំណាំដែលមានជាអាចដូចជាភាសាកង្វះព័ត៌មានកង្វះថវិកាកង្វះបណ្ដាញសង្គមដែលកត្តាទាំងនោះមានជាប់ទាក់ទងយ៉ាងជិតស្និទ្ធនឹងបញ្ហាច្បាប់និងគោលនយោបាយនិងជាចំណុចប្រឈមចំពោះប្រជាជនចល័តនិងអ្នកធ្វើការនេះជាមួយប្រជាជនចល័តតែងតែជួបប្រទះជារឿយៗចំណុចទី6ប៉ុន្តែការផ្ដល់និងទទួលបានសេវាសុខាភិបាលគួរត្រូវពិចារណាក្នុងទិដ្ឋភាពរួមនៃជាជនចល័តជាពិសេសទីសន្តិប្រវេសមិនរៀបរយរបាយការណ៍របស់អង្គការពលកម្មពិភពលោក ILO ឆ
ឆ្នាំ2004បញ្ជាក់ថាទន្ទឹមនឹងការរីកចម្រើននៃទេសសំប្រវេសមិនរៀបរយពីការពលករឆ្លងដែនជាច្រើនទទួលរងនឹងការរំលោភនិងកេងប្រវ័ញ្ចរួមទាំងការរំលោភនិងរំខានផ្លូវភេទការពំពាក់បំណុលដល់ច្រើនលើកលុបការខ្នាត់ទុកនៅឯកសារធ្វើដំណើរការគុំរៀបរាយការណ៍ដល់សមត្ថកិច្ចនិងអាជ្ញាធរដែនដីនិងកង្វះការទទួលបាននូវសេវាការពារផ្លូវច្បាប់7ដូចនេះក្នុងការពិនិត្យច្បាប់និងគោលនយោបាយដែលរារាំងការទទួលបានសេវាជាសកលទាំងបង្ការទាំងថែទាំព្យាបាលលើប្រជាជនចល័តជាពិសេសស្ត្រីទីត្រូវពិនិត្យដល់កង្វះឯកសារឆ្លងដែនកង្វះការអនុវត្តគោលនយោបាយមិនរើសអើងដល់អ្នកទុកនិរោធអេដកង្វះការអប់រំមហាជនដើម្បីមានទស្សនវិជ្ជាចំពោះប្រជាជនចល័តថាកង្វះការចូលរួមពីវិស័យឯកជនតាមរយៈការអនុវត្តគោលនយោបាយទទួលខុសត្រូវផ្នែកសង្គមផងដែរចំណុចចាប់ផ្ដើមដំបូងដែលយើងត្រូវចោទសួរពីថាមួយតើនៅក្នុងតំបន់ទន្លេមេគង្គយើងទិន្នន័យគ្រប់ជ្រុងជ្រោយនិងរបស់ខ្លួនថាបានកំណត់គោលដៅដល់ការព្យាបាលដោយប្រើឱសថប្រឆាំងមេរោគអេដស៍ដោយមិនគិតពីជាតិសាសន៍ឯកឧត្តមលោកជំទាវលោកស្រីភ្ញៀវជាតិអន្តរជាតិជាទីគោរពខ្ញុំយល់ឃើញថានៅការបែងចែកកលានុទីទៅលើពិភពលោកមានភាពមិនស្មើគ្នាយ៉ាងធ្ងន់ធ្ងរភាពមិនស្មើគ្នានេះបានធ្វើឲ្យមានចលនាប្រជាជនបំណាស់ពីស្វែងរកឱកាសដែលអាចល្អប្រសើរជាងកន្លែងដែលគួររស់នៅហេតុនេះទេសសំប្រវេសគួរត្រូវបានចាត់ទុកថាជាកត្តាសារវ័នដែលមានសក្តានុពលជំរុញការអភិវឌ្ឍរបស់ប្រជាជាតិក្នុងទស្សនវិស័យអភិវឌ្ឍយើងជំរុញលើកកម្ពស់សេរីភាពបុគ្គលការជ្រើសរើសយកមុខរបរនិងទីកន្លែងដែលជាទីរំពឹងសម្រាប់ជីវភាពរស់នៅហើយយើងចាត់ទុកថាចលនារបស់ប្រជាជនគឺជាផ្នែកមួយនៃការសម្ដែងឡើងដ៏ជាក់ច្បាស់ពីសិទ្ធិសេរីភាពបុគ្គលនោះឯងចំណុចទី11របាយការណ៍អភិវឌ្ឍធនធានមនុស្សឆ្នាំ2009ស្ដីពីចលនារបស់ប្រជាជននិងការអភិវឌ្ឍបានបញ្ជាក់ថាជាទូទៅពលរដ្ឋទេសពលរដ្ឋប្រទេសគោលដៅតែមានក្តីបារម្ភហួសហេតុក្នុងន័យដែលថាប្រជាជនចល័តបានឆក់យកឱកាសការងារឬបញ្ចុះតម្លៃប្រាក់ខែដែលពួកគេធ្លាប់ទទួលបាននិងបង្កទំនាស់បង្កទម្ងន់ការទទួលខុសត្រូវសេវាសង្គមដែលពលរដ្ឋក្នុងស្រុកបានបោះពុនជំរាស់ប៉ុន្តែពលកម្មនិងសមត្ថភាពរបស់ប្រជាជនចល័តបាននឹងកំពុងបំពេញចំណុចខ្វះខាតក្នុងប្រទេសដែលជាផលប្រយោជន៍ដល់ពលរដ្ឋក្នុងស្រុកផង
និងដល់ពលករចល័តផងដែរឯកឧត្តមលោកទាវលោកស្រីជាទីគោរពនិងភ្ញៀវជាតិអន្តរជាតិជាទីរាប់អានក្រោយពីបានស្ដាប់ឆ្លើយពីផលវិជ្ជមាននិងផលអវិជ្ជមាននៃទេសសំប្រវេសក្នុងនាមគណៈបតីនិងក្នុងឱកាសតម្រនិងវិស័យឧស្សាហនេះខ្ញុំសូមឯកឧត្តមលោកជាអរលោកស្រីពិចារណានិងលើកយកគោលដៅ30នៃសេចក្តីប្រកាសគោលនយោបាយរបស់អង្គការសហប្រជាជាតិស្តីពីការបង្កើនការប្រឹងប្រែងលោកប្រផាត់និរោធអេដការពីខែតែប្រកាសកាលពីខែកក្កដាឆ្នាំ2011ឡងទៅដំណាំសន្ទុះនៃប្រទេសជាសមាជិកទាំងអស់បានធ្វើការបញ្ញាត់អបញ្ញាចិត្តត្រង់វគ្គខណ្ឌទី84ប្រទេសសមាជិកទាំងអស់នឹងរៀបចំគោលនយោបាយជាតិដើម្បីកាត់បន្ថយគ្រោះថ្នាក់នៃការប្រឈមមុខនឹងការឆ្លងមេរោគអេដស៍ដល់ប្រជាជនទាំងឡាយនិងគ្រប់គ្រងឲ្យបានទទួលសេវាបង្ការមេរោគអេដស៍និងសេវាថែទាំនិងព្យាបាលជំងឺអេដស៍ចំណុចសំខាន់ដែលអង្គសិក្ខាសាលាត្រូវខិតខំយកចិត្តទុកដាក់គឺត្រូវបន្តអនុវត្តអនុសាសន៍នៃកិច្ចប្រជុំលើកមុនដែលនៅក្នុងនោះមានចំណុចលើកឡើងជាអាចរបស់លោកព្រំពុនបណ្ឌិតកក្តីប្រធានអង្គការរដ្ឋាភិបាលមូលនិធិរដ្ឋាភិបាលកាលពីខែមេសា2012កន្លងទៅថ្មីនេះលោកត្រូវខិតខំរៀបចំយន្តការទទួលខុសត្រូវក្នុងតំបន់មេគង្គដើម្បីធានាសុខភាពបន្តគុំស្ត្រីជាប្រជាជនចល័តប្រការនេះក៏ត្រូវមានការផ្សារភ្ជាប់ផងដែរទៅនឹងការធ្វើសមាហរណកម្មទីផ្សារពលកម្មក្នុងមូលបត្រនិងរបៀបរកអភិវឌ្ឍរបស់អនុប្រព័ន្ធមេគង្គដែលនឹងត្រូវលើកឡើងក្នុងថ្នាក់ដឹកនាំប្រទេសជាសមាជិកចំពោះសមាគមអាស៊ានតើអង្គសិក្ខាសាលាអាចពិចារណាពីការធ្វើរបាយការណ៍ជំនាញជូនដល់រដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសសមាជិកទាំងអស់ដើម្បីរៀបចំបរិស្ថានគ្រប់គ្រងដល់សុខភាពបន្តពូជស្ត្រីជាប្រជាជនចល័តក្នុងតំបន់ទន្លេមេគង្គដើម្បីជំរុញធានាការបំពេញបន្ថែមទាំងពលកម្មមាននិងគ្មានបំណិនជាទីបញ្ចប់តើមានគណៈបតីនឹងសូមជូនពរឯកឧត្តមអង្គលោកជំទាវលោកស្រីអនុញ្ញាតមានជាភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិទាំងអស់ដែលអញ្ជើញមកពីបណ្ដាប្រទេសក្នុងអនុប្រព័ន្ធទន្លេមេគង្គទទួលបាននៅជោគជ័យជួបប្រការជាពិសេសជោគជ័យក្នុងក្រោយពីការធ្វើសិក្ខាសាលាគ្រូនៅពេលដល់នេះខ្ញុំសូមប្រកាសបើកអង្គសិក្ខា